ជាអលលុលោកស្រីនិងបងប្អូនស្មួនភងារជាទីស្លាញ់ក្រុងប្រោម្ចាស់ព្រះយេស៊ូរយៈពេលកន្លងទៅយើងខ្ញុំជាជាក់ថាលោកអ្នកពិតជាបានជួបប្រតិះជាមួយនឹងសក្ដីពិតផ្សេងផ្សេងដែលមានរៀបរាប់នៅក្នុងព្រះគម្ពីរគរិនថូខ្សែទី1ចំពុះទី13ពីខ1ដល់ខ13ក្តីស្លាញ់ដែលធំជាងអស់នៅលើលោកនេះ គឺជ <laughs> ាព្រះជាម្ចាស់ឆ្លលាញដល់មនុស្សលោកព្រះបន្ទੂសម្ដែងថាត្បិតព្រះទ្រង់ឆ្លលាញមនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទៀនប្ររិជ្ជបត្រាទ្រង់តែមួយដើម្បីឲ្យអស់អ្នកណាដែលជឿដល់ប្ររិជ្ជបត្រានោះមិនត្រូវវិនិច្ឆ័យឡើយគឺឲ្យមានជីវិតអស់កលជានិច្ចសេចក្តីឆ្លលាញនេះស្ថិតស្ថេរនៅអស់កលជានិច្ចនៅក្នុងអន្តរលោកនិងបរលោកគ្មានអ្វីបំបាយអ្នកជឿដាច់ពីសេចក្តីឆ្លលាញរបស់ព្រះបានឡើយសេចក្តីឆ្លលាញដែលមកអំពីព្រះ មានអធិពលជាអ្វីទាំងអស់ស្នេហាមានអធិពលមួយកំសូលក្តីស្រឡាញ់ជាភេទរៈត្រូវសាបរលាបនៅពេលក្លៀតកាយណែចិត្តប៉ុន្តែក្តីស្រឡាញ់ពីព្រះយេស៊ូវស្ថិតស្ថេរនៅអវកលជានិច្ចទោះឆ្លងកាត់ជ្រោះមរណកោដាយក្តីស្រឡាញ់ធម៌ម្ងអស់គឺក្តីស្រឡាញ់ដែលព្រះស្រឡាញ់មនុស្សលោកចាដើម្បីសិក្សាព្រះគម្ពីរបានស៊ីជម្រៅយើងខ្ញុំសូមអញ្ជើញលោកអ្នកត្រៀមបកាប្រមទាំងសិភៅដើម្បីស្រង់ចំណុចសំខាន់នានាដែលបងស្ライដៅលោកគ្រូគង្វាលគង្គផនឈុន ក្រិនតុកសៃទី1ចម្ពុក13ពីខ1ដល់ខ13ព្រះកម្ពីទាំងមូលសម្ដែងពីសក្តិស្រឡាញ់អៃអត្ថន័យអត្ថរូបអត្ថរ ੂহ នៃសក្តិស្រឡាញ់មានរៀបរាប់យ៉ាងពិសដានៅក្នុងកម្ពីក្រិនតុកសៃទី1ចម្ពុក13ក្លឹមសានៃសក្តិស្រឡាញ់ដែលមានរៀបរាប់នៅក្នុងចម្ពុកនេះមានលក្ខណៈពិបាកយល់និងពិបាកអនុវត្តដោយកម្លាំងបាយរបស់មនុស្សលោកមុននឹងបកស្រាយចម្ពុក 13ខ្ញុំសូមសារភាពចំពោះលោកអ្នកបងប្អូនថាសក្តីដែលបរិយាយនៅក្នុងជំពូកនេះហួសពីការយល់ដឹងនិងហួសពីសមត្ថភាពដែលខ្ញុំអាចយកមកអនុវត្តឲ្យបានពេញលេញកន្លងមកសំនេររបស់គ្រិះបុលសាត់ជាច្រើនភីយាមបញ្យលអាចកម្បាំងដែលបង្កប់នៅក្នុងជំពូកនេះនៅក្នុងចំណោមបាវបំរើរបស់ព្រះអង្គដែលភីយាមបញ្យលក្លឹមសានេះមានបណ្ឌិត Henry Drummond ដែលសរសេរក្នុងកូនសៀវភៅតូច មួយក្នុងឆ្នាំ1884លោកបានបកស្រាយសិក្តីដែលមានសម្ដីនៅក្នុងជំពូក13យ៉ាងពិសដាព្រមទាំងអាចឲ្យមនុស្សលោកអានវត្តបានយ៉ាងច្ប란ជាអតិបរមាណនៅក្នុងជីវិតពាក្យថាសេចក្តីស្រឡាញ់ដែលនិយាយនៅក្នុងជំពូកនេះជាភាសាក្រិកហៅថា Agape យើងមិនអាចឲ្យអត្ថន័យនៃពាក្យសេចក្តីស្រឡាញ់នេះបានទេយើងគ្រាន់តែអាចពណ៌នាពីសេចក្តីស្រឡាញ់បាន ហេត <plane>. ុអ <un sharing> ្វីប <design> ានជ <Lip> ាយ <Jim"> ើង <un> ម <sharing> ិន <cửuning> អាច <un> ឲ <sharing> ្យអត្តន័យនៃពីាកសិកដីស្រឡាញ់នេះបានសិកដីស្រឡាញ់មិនមែនគ្រាន់តែជាត្រីស្ដីតែជារសជាតិនៃជីវិតពត៌ទាំងម្ដងឧទាហរណ៍បើលោកអ្នកចង់ pun យល់ពីទស្សនវិជ្ជាកោឡាបមួយតួមដល់ខ្ញុំលោកអ្នកខំប្រឹង pun យល់យ៉ាងអស់ពីចិត្តខ្ញុំយល់ពីផ្កាកោឡាបនោះប៉ុន្តែខ្ញុំមិនដឹងថាផ្កាកោឡាបនោះមានក្លិនបែបណាបើខ្ញុំបានប៉ះផ្កាកោឡាបនោះតើអារម្មណ៍របស់ខ្ញុំ មានសន្តានបែបណាដែរដោយគ្នាយើងមិនអាចផ្ដោតទិសដីនៃសេចក្ដីស្រឡាញ់បានឡើយយើងអាចយល់សេចក្ដីស្រឡាញ់បានបើយើងអនុវត្តសេចក្ដីស្រឡាញ់នៅក្នុងជីវិតរបស់យើងយើងមិនអាចផ្ដោតអត្តន័យនៃសេចក្ដីស្រឡាញ់បានទេតែយើងអាចសម្ដែងសេចក្ដីស្រឡាញ់បានដើម្បីឲ្យយល់សច្ចភាពនៃសេចក្ដីស្រឡាញ់ដែលសម្ដែងនៅក្នុងចម្ពោះនេះយើងត្រូវស្គាល់ថាពាក្យស្រឡាញ់ ជាភាសាក្រិចមាន3យ៉ាងសេចក្តីស្រឡាញ់ទី1ដែលរាប់ថាជាសេចក្តីស្រឡាញ់កម្រិតទីបជាងគេបងអស់គឺពាក Eros ពាកថា Eros ខ្មែរយើងហៅថាស្នេហារូលរៀលឬកាមរិយាឬស្នេហាដោយកិរិយាភ្លើតភ្លើនពួកបរោះបរោះដែលទៅគោរពសាសនានៅព្រះវិហារ Aphrodite ជាមួយនឹងពួក Donji ប្រព្រឹត្តកិរិយា Eros នៅទីនោះ ពាក្យថាអេរ៉ូសមានន័យថារួមទំនេកដើម្បីបំពេញការស្រើបស្រាលបំពេញកាមរិយាឬបំពេញស្នេហាសព្ទថៃចម្រៀងដែលយើងឮតាមវិទ្យុតាមទូរទស្សន៍ឬប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងមានគោលដៅតែម្យ៉ាងគឺបំរើអេរ៉ូសឬបំរើស្នេហាឬបំរើកាមរិយានៅក្នុងព្រះកម្ពីសញ្ញាថ្មីពាក្យអេរ៉ូសมันមានប្រើសំបីតែម្ដងក៏គ្មានដែរ ពាក្យទី2ដែលប្រែថាស្រឡាញ់ដែរគឺពាក្យ philiao ដែលប្រែថាស្និទ្ធស្នាលសិកដែរស្រឡាញ់ប្រភេទនេះមានឧទាហរណ៍ដូចជាមិត្តភក្តិពីរនាក់ស្រឡាញ់គ្នាយ៉ាងស្និទ្ធស្នាលការស្រឡាញ់គ្នាក្នុងលក្ខណៈភិទរភិបជាដើមសិកដែរស្រឡាញ់ប្រភេទនេះរាប់ថាជាស្ដីស្រឡាញ់គណៈពូលពូលគឺជាស្ដីស្រឡាញ់ដកគពងខ្ពស់ក្នុងចំណោមពពកមនុស្សលោកពាក្យទី3របស់ភាសាក្រិកដែលប្រែថាស្ដីស្រឡាញ់ដែរនោះគឺ agape នៅក្នុងព្រះគម្ពីរស៊ីញ៉ាថ្មីមានប្រើពាក្យ Agape ច្រើនដងជាទីបំផុតអត្ថបទដែលយើងសិក្សាថ្ងៃនេះពាក្យศักดิ์សីល្យដែលយើងកំពុងតែរៀនសូត្រគឺជាពាក្យ Agape ពាក្យ Agape ប្រែថាសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់សេចក្តីស្រឡាញ់នេះមានទំនួនធ្ងន់ជាងសេចក្តីស្រឡាញ់ដែលក្រន់តែប្រើអារម្មណ៍ពូលគឺសេចក្តីស្រឡាញ់ដែលផុសចេញពីសុចន្ទៈអ្នកដែលអាចទទួលសេចក្តីស្រឡាញ់ប្រភេទនេះបានគឺជាអ្នកដែលសម្រេចចិត្តជ្រើសរើស យកសិកដីស្រឡាញ់នោះមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនដោយទឹកចិត្តជ្រះថ្លាតែប៉ុណ្ណោះសិកដីស្រឡាញ់នេះមកពីព្រះជាម្ចាស់តបិតព្រះជាម្ចាស់ត្រង់ជាតួនៃសិកដីស្រឡាញ់ដើម្បីសិក្សាចម្ពោះ13នេះឲ្យបានជ្រៅជ្រះខ្ញុំសំចេកចេញជា3ចំណែកតាមពិតបើយើងចែកខកគពីនេះជា3ចំណែកយ៉ាងដូចនេះធ្វើឲ្យការរហោរលូននៃខ្លឹមសារត្រូវដាច់ជាដុំៗចេញពីគ្នា ពន្តែការចែកនេះគ្រាន់តែបញ្បង្ហាញពីភ ীপ រូបនិយមដែលយើងចងក្រងជាគំនិតបានតែប៉ុណ្ណោះការបែងចែកជា3ធ្វើឲ្យយើងងាយយល់បົດគម្ពីនេះហើយការបែងចែកនោះទៀតសោតគឺ1តម្លៃខ្ពស់បំផុតនៃសេចក្តីស្រឡាញ់ពីខ1ដល់ខ3គុណធម៌នៃសេចក្តីស្រឡាញ់ខ4ដល់ខ7និងចិត្តជំនះក្នុងសេចក្តីស្រឡាញ់ពីខ8ដល់ខ13 ព្យាយាមទៀតសូមយើងនឹកចាំដែរថាជំពូក13ជាឈុតគំនិតដែលនិយាយបន្តពីជំពូក12មកនៅក្នុងជំពូក12 13និង14សព្ពពលបរិយាយ២អំណោយទានជំពូក12និយាយពីបੰដាអំណោយទាន13និយាយពីចេស្តាដែលធ្វើអំណោយទានមានប្រសិទ្ធភាពនិងជំពូក14សម្ដែងពីការប្រើប្រាស់អំណោយទានអំណោយទានគ្រប់បែបយ៉ាងដែលប្រជាម្ចាស់ពលទានមកដល់យើងគ្រប់គ្នា ត្រូវប្រើនៅក្រោមឆាត់នៃសេចក្តីស្រឡាញ់ឥឡូវសូមយើងពិចារណាអំពីខ្លឹមសារទី1តម្លៃខ្ពស់បំផុតនៃសេចក្តីស្រឡាញ់ក្រឹតលខខ្សែទី1ជំពូក13ខ1ទោះបីខ្ញុំចេះនយាយជាភាសារបស់មនុស្សជាតិទាំងប្រមាណនិងភាសារបស់ពួកទេវតាផងតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំបានត្រឡប់ដូចជាលងហិនដលឺខ្ទោឬដូចជាឈឹងដែលលឺត្រហឹងប៉ុนาะភាសារបស់មនុស្សជាតិនិងភាសារបស់ទេវតាមានអត្ថរੂ ពីរសក្រៃលែងគេមិនដែលលើចម្រៀងរបស់ពួកទេវតាទេតែសវៈពលពិតជាបានលើផ្ទាល់ទេជិះរបស់លោកអ្នកប្រាជកំពីមួយរូបនាមបណ្ឌិត Scroggi មានប្រសាថាចម្រៀងគ្មានសេចក្តីស្រឡាញ់ប្រៀបដូចជាការត َهُ យុំនៃសោកគណិតកម្មចំណែកបណ្ឌិត Maggiwynn មានប្រសាថាភាសាគ្មានរសដោយខ្មូសគ្មានស្នោបើលោកអ្នកចេះច្រៀងពីរោះរំដំដោយខ្យល់ចំនួនធ្លាក់មកពីលើចុងព្រឹក្សា លូនរនដំដោយទឹកហូធ្លាក់ពីលើថ្មតែគ្មានសិកដីឆ្លាញ់ទេចំរៀងរបស់លោកអ្នកឋិតនៅមិនឆ្ងាយពីឋានរុបប៉ុណ្ណោះឡើយសិកដីឆ្លាញ់ធ្វើឲ្យតំណាក់តំណងមានការកក់ក្ដៅរវាងភៀកគីទាំងសងខាងក្រិនធុកខ្សែទី1ចំពូក12ខ8បើខ្ញុំជិះអធិប្បាយឲ្យស្គាល់អស់ទាំងសិកដីអាចកំបាំងក្នុងក្របទាំងចំណេះវិជា អាយបើខ្ញុំមានគ្រប់ទាំងស្ដីជំនឿលមោមនិងរឺឲ្យភ្នំចេញបានតែគ្មានសក្តីស្រឡាញ់នោះខ្ញុំមិនជាអ្វីទេខ្លឹមសារនៅក្នុងខខាងលើសំដែងអំពីឆន្ទៈនៃឌួងចិត្តសក្តីស្រឡាញ់ផុសចេញពីគំនិតនិងជាសកម្មភាពនៃបញ្ញាចំណេះគ្រប់ប្រភេទមិនធ្វើឲ្យមនុស្សគ្រប់លក្ខបានទេបើមានចំណេះ ត្រូវមានសក្តិស្រឡាញ់ថែមទៀតទើបរອບថាជាមនុស្សពេញខ្នាតការយល់ដឹងតែម្យ៉ាងមិនទាន់រອບថាមានភាពគ្រប់គ្រាន់សម្រាប់ជីវិតសក្តិស្រឡាញ់ត្រូវធ្វើជាឆាត់ក្រូបដណ្ដប់ការយល់ដឹងខ្ញុំមានអារម្មណ៍ថាក្រុមជំនុំណាដែលប្រកាន់គោលធិព្រះគម្ពីរបែបអភិរិយនិយមច្រើនតែខ្វះសក្តិស្រឡាញ់ដូច្នេះហើយបានជាយើងឃើញមានគ្រឹះប៉ុលិស័តដែលចេះខកគម្ពីរយ៉ាងស្ទាត់ចំណៀង ជួលចិត្តនយាយដើមគ្នាជួលចិត្តបង្កើតបាក់ពួកបណ្ដោះឬកៅនៃសេចក្តីជួចចត់ព្រមទាំងបង្កសម្អប់ដល់គ្រឹះប័ណ្ណិសាទដតៃដតៃទៀតចំណេះចេះដឹងទោះជាចំណេះគម្ពីឬចេះអ្វីក៏ដោយត្រឹធធិណក្រោមឆាត់នៃសេចក្តីស្រឡាញ់ទើបជួននោះមានសេចក្តីថ្លៃថ្នូរខ3បើខ្ញុំចាយអស់ទាំងទ្រពសម្បត្តិខ្ញុំជាអាហារដល់គេហើយបើខ្ញុំប្រគល់រូបកាយខ្ញុំទៅឲ្យគេដុតតែគ្មានសេចក្តីស្រឡាញ់នោះគ្មានប្រយោជន៍ដល់ខ្ញុំសោះ សក្តិដីស្រឡាញ់ជាតង្វើនៃឆន្ទៈខ១សំដែងថាសក្តិដីស្រឡាញ់ជាកិរិយាផុសចែងពីក្ដួងចិត្តខ២សក្តិដីស្រឡាញ់ជាកិរិយាផុសចែងពីគំនិតខ៣សក្តិដីស្រឡាញ់ជាកិរិយាផុសចែងពីសុឆន្ទៈសក្តិដីស្រឡាញ់គឺជាផលផ្លែនៃព្រះវិញ្ញាណបរិសុទ្ធយើងជាគ្រីបរិសុទ្ធត្រុតទទួលសោមដល់ព្រះជាម្ចាស់នៅអំណោយទានដែលពិសេសបំផុតសម្រាប់យើង ពេលដែលយើងទទួលបានដំណើទៀនពិសេសនោះហើយយើងត្រូវយកមកប្រើក្រោមឆ័ត្រនៃសេចក្តីស្រឡាញ់ព្រះវិញ្ញាណបូសុតរបស់ព្រះជាម្ចាស់ជួយឲ្យយើងមានលັດតិភាពអាចធ្វើការនោះបានសេចក្តីស្រឡាញ់បំផ្លាស់ទំនាក់តំនងរវាងមនុស្សម្នេនឹងមនុស្សម្នេទៀតខ្ញុំសូមជួញនោទិហារដោយខាងក្រោមនេះពេលខ្ញុំនិយាយពាក្យមួយសូមលោកអ្នកសរសេរលេខ0ហើយពេលខ្ញុំនិយាយមួយពាក្យទៀតសូមលោកអ្នកសរសេរលេខ0ជាបន្តបន្ទាប់ ឥឡូវសូមសរសេរលេខ0ជាបន្តបន្តពីខ្ញុំនិយាយថាសម្ដីផ្អែមល្ហែមសូមសរសេរលេខ0អធិប្បាយយ៉ាងពិរោះសូមសរសេរលេខ0ចំណេះ0ចំា0ការបដូផ្ដាច់0ការខំអត់សង្កត់ចិត្ត0មួយទៀតឥឡូវលោកអ្នកមានលេខ0ទាំងអស់ចំនួន6ដែលសរសេរជាបន្តបន្តគ្នា សុំលោកអ្នកយកលេខ0ទាំងអស់មកបូកតើលោកអ្នកបានចំនួនប្រមាណលោកអ្នកបានលេខ0មែនទេឥឡូវសុំលោកអ្នកសរសេរលេខ1នៅពីខាងឆ្វេងលេខ0ទាំងនោះតើលោកអ្នកអានលេខនោះថាជាចំនួនប្រមាណគឺ1លានមែនឬមិនមែនបើលោកអ្នកមានអំណោយទៀនល្អបំផុត6យ៉ាងតើលោកអ្នកគ្មានសេចក្តីស្ឡាញ់សោះលោកអ្នកបានបន្ទុកត្រឹមតែ0ប៉ុណ្ណោះ ទយទៅវិញបើលោកអ្នកមានអំណោយទៀនទាំង6យ៉ាងហើយយកសក្តិដីស្រឡាញ់មួយដាក់ពីខាងមុខនោះលោកអ្នកបានពន្តុមួយលានដូច្នោះបើលោកអ្នកគ្មានសក្តិដីស្រឡាញ់ទេអំណោយទៀនរបស់លោកអ្នកទោះល្អយ៉ាងណាក៏ដោយគ្មានតម្លៃអ្វីសោះគុណធម៌នៃសក្តិដីស្រឡាញ់ខ4ឯសក្តិដីស្រឡាញ់តែងតែអត់ពមុតហើយក៏សតបរោះសក្តិដីស្រឡាញ់មិនជាឈ្នាននេះមិនជាអួតខ្លួនក៏មិនដែលមានចិត្តធំផង សក្តិស្រឡាញ់តែងតែអត់ធ្មត់មានន័យថាអត់ធ្មត់ក្នុងសក្តិសណ្ដោះយើងមិនអាចស្រឡាញ់ដល់ជន់ណាម្នាក់ដោយគ្មានសក្តិសណ្ដោះដល់ជន់នោះទេសក្តិស្រឡាញ់គ្មានសក្តិសណ្ដោះដូចដងខ្នោគ្មានជើងដូចសណ្ដែកស្នងគ្មានត្រឹងដូចភ្លើងគ្មានកម្ដៅសិវៈពលសិសេរសម្បត្តិទៅកាន់ពួកជំនុំនៅទីក្រុងអេភេសូតកតងនឹងដំណើនេះដែរថាជោមានចិត្តសតបរោះនឹងគ្នាទៅវិញទៅមកព្រមទាំងមានចិត្តទុនសណ្ដោះ ហើយអត់តូគ្នាដូចជាព្រះត្រង់បានអត់តូឲ្យអ្នករកគ្នាដោយប្រកฤษដែរអេពីសូតចំពុះ4ខ34កន្លងមកយើងបានបរិនេយ៍ពិភពវិជ្ជាមាននៃស្តីស្រឡាញ់ឥឡូវសូមយើងមើលស្តីស្រឡាញ់ពិភពអវិជ្ជាម្ដងស្តីស្រឡាញ់មិនចេះឈ្នាននេះឃ្លានេះមានន័យថាបើយើងមានស្តីស្រឡាញ់យើងមានស្តីសុកពេញក្រណាត់ តើសេចក្តីសុខពេញខ្នាតដែលប្រព្អមជះយេស៊ូវពទានមកដល់យើងនោះមានលក្ខណៈបែបណាខ្ញុំសូមជួយនទីហរមួយដែលយើងតែងទទួលប្រតិជារឿយរឿយនៅក្នុងជីវិតជីវិតរបស់មនុស្សលោកទោះរស់ក្នុងសង្គមណាក៏ដោយតែរស់នៅក្នុងសង្គមអសម្មភាពដែលប្រែថាមានភាពមិនស្មើគ្នាអ្នកមានមានខ្លាំងក្រៃអ្នកក្រក្រគ្មានអ្វីទទួលទានរឿងអ្នកមាននិងអ្នកក្រ កាលឡើងមកពីការចែកធនធានក្នុងប្រទេសមិនស្មើគ្នាសេចក្តីស្រឡាញ់ទទួលស្គាល់ថាសង្គមមនុស្សតែងមានអសម្មភាពទោះជាយ៉ាងនេះក្តីសេចក្តីស្រឡាញ់ធ្វើឲ្យយើងមានសេចក្តីសុខពេញខ្នាតសេចក្តីសុខញ៉ាំងឲ្យយើងមិនមានចិត្តឈ្នាននេះទោះនឹងអ្នកមានកាអ៊ីនសម្រាប់អេបលព្រោះមានចិត្តឈ្នាននេះបយ៉ាងទៀតមានឧទាហរណ៍មួយស្ដីពីលោកយ៉ូហានបាទីស លោកមិនដែលមានចិត្តចំណែនជាមួយនឹងកិច្ចការរបស់ព្រះអម្ចាស់យេស៊ូដែលទ្រង់បំពេញរហូតដល់ទ្រង់មានប្រជាប្រិយភាពយ៉ាងខ្លាំងលោកមានប្រសាសន៍ថាត្រូវឲ្យព្រះអង្គនោះបានចម្រើនឡើងហើយខ្ញុំត្រូវថយវិញចុះយ៉ូហានចំព ুক 3ខ30សេចក្តីឆ្លាញ់សំដែងឲ្យឃើញនៅក្នុងចិត្តដោយព្រះអម្ចាស់យេស៊ូមានបន្ទូលមកកាន់សិវៈពេត្រុសថាបើសិនជាខ្ញុំចង់ឲ្យអ្នកនោះនៅតតែខ្ញុំមកនោះតើអំពុលអអ្វីដល់អ្នក ចូលអនុញ្ញាតមកតាមខ្ញុំចុះកំពីយូហានចំពុះ21ខ22អ្នកប្រាជ្ញកំពីមួយរូបមានប្រសាសន៍ថាសេចក្តីឈ្នាននេះជាអំពើពុករលួយយ៉ាងរលូនបរោះពីអ្នកឆ្លាញ់គ្នាយ៉ាងខ្លាំងសេចក្តីឆ្លាញ់របស់អ្នកទាំងពីរសម្ដាយយកឃើញថាមិនមានការឈ្នាននេះអ្វីទេលោកយូណាธานជាស្ដេចក្រុងរាជប៉ុន្តែលោកដឹងថាដាវីតមកជានឹងឡើងក្រុងរាជជំនួសលោកនៅថ្ងៃណាមួយជាមិនខាន ទោះយ៉ាងនោះក៏ដោយយូណាธานមានចិត្តស្ន ie នេះដល់យុវជនដាវីតេយូណាธานស្គប់ចិត្តដោយដឹងថាព្រះជាម្ចាស់ផ្ដល់ឲ្យលោកមានឋានៈត្រឹមតែលោកអាចទទួលបានសេចក្តីស្រឡាញ់មិនចេះអួតខ្លួនកិរិយាមិនអួតខ្លួនគឺជាកិរិយាដែលຈັດទុកអ្នកដទៃទៀតស្មើនឹងខ្លួនឯងដែរពាក្យចាស់ពោលថាចេះឯងឲ្យក្រែងចេះគេកិរិយាបែបនោះហើយដែលឲ្យថាជាការសម្ដែងសេចក្តីស្រឡាញ់ដល់មនុស្សម្នាក់ទៀត សិក uhm ដ <Hai> ីឆ្លឡាញ់មិនដែលមានចិត្តធុំចិត្តធុំមានលក្ខណៈដោយខ្យល់ដែលញាត់ក្នុងពេញបောင်းពេញបောင်းអាចមានរូបរាងបានដោយសារខ្យល់បើខ្យល់ខាងក្នុងមានកម្លាំងជៀងសំបកពេញបောင်းពេញបောင်းនោះនឹងត្រូវផ្ទុះជាមិនខានលុះពេញបောင်းផ្ទុះខ្យល់ក៏ហើចេញបាត់ហើយពេញបောင်းដែលបែកនោះមិនមានប្រយោជន៍អ្វីសម្រាប់អ្នកប្រើទេ អ្នកមានចិត្តធុំមានលក្ខណៈដូចខ្ជិលនៅក្នុងពេញប៉ោងក្រន្ធោខ្សែទី1ជំពូក13ខ5មិនដែលប្រព្រឹត្តបែបមិនគួសមមិនដែលរោប្រយ៉យផ្តខ្លួនមិនរហ័សខੰងមិនប្រកាន់ទោសតើនរណាជាអ្នកកំណត់ថាកិរិយាណាមួយជាកិរិយាមិនគួសមបើយើងវាស់ជាមួយនឹងមនុស្សលោកមនុស្សខ្លះយល់ថាកិរិយានេះគួសមមនុស្សខ្លះយល់ថាកិរិយានោះមិនគួសម គុបីពេត្រូសខ្សែទី1សម្ដែងថាបើយើងជាកូនរបស់ព្រះជាម្ចាស់មែនយើងជាសះឋានសੂធម្មតាសះឋានសੂពិតគឺមានលក្ខណៈមិនគួសមចំពោះមនុស្សដែលមិនមានសេចក្តីជាសះឋានសੂយើងមានកិរិយាគួសមបើយើងធ្វើតាមកិរិយាថ្លៃធ no ដែលព្រះជាម្ចាស់ឲ្យយើងអនុវត្តសេចក្តីស្រឡាញ់មិនប្រព្រឹត្តកម្មមិនគួសមដែលព្រះបន្ទូលហាម5 សេចក្តីស្រឡាញ់មិនរោគប្រយោជន៍ផ្ទាល់ខ្លួនសេចក្តីស្រឡាញ់ជាពុព္ផហេតនៃសកម្មភាពទាំងឡាយដែលយើងប្រព្រឹត្តពេលដែលយើងប្រព្រឹត្តអ្វីមួយយើងត្រូវសួរខ្លួនឯងថាហេតុអ្វីបានជាខ្ញុំធ្វើការមួយនេះពីក្មេងខ្ញុំមិនសូវយល់ពីពុព္ផហេតដែលខ្ញុំធ្វើការអ្វីមួយទេលុះដល់ខ្ញុំមានវ័យចាស់បន្តិចខ្ញុំយល់ដឹងព្រៀងៗពីពុព္ផហេតដែលខ្ញុំធ្វើការអ្វីមួយ យើងត្រូវសួរថាតើការដែលខ្ញុំកំពុងធ្វើនេះជាសេចក្តីស្រឡាញ់ចំពោះព្រះអម្ចាស់យេស៊ូវបានឬទេការអ្វីដែលយើងធ្វើដើម្បីសម្ដែងសេចក្តីស្រឡាញ់របស់យើងចំពោះព្រះយេស៊ូវនោះហើយជាពុទ្ធប្រហេតពិតប្រាកដសម្រាប់ជីវិតគ្រីស្ទបរិស័ទគ្រប់រូបត្រូវមានពុទ្ធប្រហេតបែបនេះនៅពីក្រោយឆាកសកម្មភាពទាំងឡាយដែលយើងប្រព្រឹត្តប្រចាំថ្ងៃសេចក្តីស្រឡាញ់មិនរហ័សខំ ពលគឺបើយើងឆ្លាញ់ដល់អ្នកដតីយើងមិនមានចិត្តស្រាលចំពោះហេតុការណ៍និងចំពោះមនុស្សដែលធ្វើអក្រក់ដល់យើងខ្ញុំខ្លាចក្រែងតែយើងភាកចរើនជាមនុស្សមានចិត្តស្រាលទេសេចក្តីឆ្លាញ់មិនប្រកាន់ទោសបើលោកអ្នកនយាយដើមគេកិរិយានោះជាកិរិយាដែលលោកអ្នកកំពុងតែប្រកាន់ទោសដល់អ្នកដតីមនុស្សដែលនិយាយថាខ្ញុំមិនចេះនិយាយដើមអ្នកណាទេអ្នកនោះហើយជាអ្នកដែលចោទចិត្តនិយាយដើមគេចរើនជាទីបំផុត ចំណេះច្រើនជីះកឯងខ6មិនដលអសบายចំពោះសក្តិទុច្ចរិតឡើយគឺអសบายតែនឹងសក្តិស្មោះត្រង់វិញសក្តិឆ្លាញ់មិនរីរាយចំពោះសក្តិទុច្ចរិតដែលមានបង្កប់នៅក្នុងចិត្តយើងផ្ទុយទៅវិញសក្តិឆ្លាញ់រីរាយតែនឹងភ ীপ សច្ចៈ សុំលោកអ្នកសួរខ្លួនឯងមើលថាតើអ្វីដែលធ្វើឲ្យចិត្តលោកអ្នករីករាយតើអង្គើល្អឬអង្គើអក្រក់បើលោកអ្នកលឺដំណឹងថាសត្រូវរបស់លោកអ្នកកំពុងតែទទួលការហិនវិនាសតើលោកអ្នកអស់សบายដែរឬទេបើលោកអ្នកលឺថាភ្លើងកំពុងចេះផ្ទះរបស់សត្រូវលោកអ្នកតើលោកអ្នកសบายចិត្តដែរឬទេបើលោកអ្នកអ៊ុតៀនថាសាសធុទៅចុះនោះហើយលោកអ្នកកំពុងតែស្ថិតនៅក្រោមឆ័ត្រនៃសេចក្តីសំអប់ ខអ7កក្របបังទាំងអស់ជាទាំងអស់សង្ឃឹមទាំងអស់ហើយត្រោមត្រោទាំងអស់សក្តិដែលឆ្លាញ់ក្របបังកិរិយាក្របបែបយ៉ាងសក្តិដែលឆ្លាញ់ជាខែលសម្រាប់ការពារដល់មនុស្សគ្រប់រូបរួមទាំងយើងផងសក្តិដែលឆ្លាញ់ជាឆ័តសម្រាប់ជាមលុបដល់ពលឹងដែលកំពុងថាហេវហត់នៅក្នុងជីវិតសក្តិដែលឆ្លាញ់ជឿទាំងអស់ ខោនេះមិនមែនមានន័យថាគេបោកប្រាស់យើងក៏យើងជឿដែរនោះទេគឺគ្រាន់តែមានន័យថាយើងមិនត្រូវធ្វើពុរេវិនិច្ឆ័យដល់ជនណាម្នាក់ដែលយើងឃើញគេភ្លៀមតែប៉ុណ្ណោះសក្តិដ៏ឆ្លាញ់សង្គមទាំងអស់សក្តិសង្គមនេះគឺជាសក្តិសង្គមជាវិជ្ជមានសក្តិដ៏ឆ្លាញ់ទ្រមទ្រទាំងអស់សក្តិដ៏ឆ្លាញ់នៅថេថេទោះឆ្លងកាត់ទុលំឡំយ៉ាងណាក៏ដោយសូមយើងកត់ចំណាំថាសក្តិដ៏ឆ្លាញ់ តាមបាន man ដែលយើងរៀបរាប់កន្លងមកហាក់ដូចជាក្រនតែជាត្រឹស្ដីប៉ុន្តែសូមលោកអ្នកយល់ដែលថាសេចក្តីស្រឡាញ់ដែលក្រនតែជាត្រឹស្ដីមិនរាប់ថាជាសេចក្តីស្រឡាញ់ទេ យើងត្រូវផ្ទេសេចក្តីស្រឡាញ់នៅក្នុងដួងចិត្តឲ្យចេញជារូបរាងដើម្បីយើងអាចប៉ះពាល់បានអាចផ្លក់រសជាតិបានអាចពិសោធន៍បានដោយវិញ្ញាណរបស់មនុស្សសេចក្តីស្រឡាញ់ដែលមាននៅក្នុងចិត្តរបស់បុគ្គលម្នាក់ម្នាក់ត្រូវបើកសម្ដែងឲ្យឃើញតាមរយៈសេចក្តីអត់ធ្មត់សេចក្តីសប់បរោះមិនចេះឈ្នាននេះនិងមិនចេះអួតខ្លួនឥឡូវនេះសូមយើងសិក្សាអំពីជ័យចំណេះក្នុងសេចក្តីស្រឡាញ់ក្រឹត្យធរខ្សែទី1ចំពូក13ខ8 រីអកាធិបាយនោះនឹងត្រូវបាត់ទៅការនិយាយភាសាដតៃនឹងត្រូវឈប់ហើយចំណេះក៏ត្រូវសាបសូនទៅដែរតែសក្តិដីស្រឡាញ់មិនដែលផុតឡើយសក្តិដីស្រឡាញ់មិនដែលសាបសូនឡើយដូច្នេះហើយបានជាខ13សំដែងថាឥឡូវនេះនៅមានសក្តិដីជំនឿសក្តិដីសង្ឃឹមនិងសក្តិដីស្រឡាញ់ទាំងបីមុខនេះតែសក្តិដីដែលពិសេសជាងគេគឺជាសក្តិដីស្រឡាញ់សក្តិដីស្រឡាញ់ថេថេនៅអកាលជិនិច ប្រ ोम ទាំងមាននិរន្តរភាពយុអងវែងអកលអ្នកកវីនិពន្ធមួយរូបនាម Elizabeth Browning បានសសេថាសក្តីស្រឡាញ់អមតពូពេញជាងកាលវេលាលំហអាកាសវែងឥតឧបមាមិនធំស្មើណាសក្តីស្រឡាញ់សក្តីស្រឡាញ់នោះនៅជាអមត សក្តិដីស្លាញ់មិនដែលទទួលបរាជ័យមិនដែលស្ពេចស្ពិលមិនដែលខកចិត្តសក្តិដីស្លាញ់ឆេះដោយភ្លើងចម្បាំងតែងុំដោយរងើកភ្លើងកុផេះសពថ្ងៃយើងឃើញមានអត្រានៃការលះលែងប្តីប្រពន្ធចរើនអត់ឧបមាមូលហេតុនោះមកពីប្តីប្រពន្ធមិនមានសក្តិដីស្លាញ់ដូចជាព្រះជាម្ចាស់ស្លាញ់ដល់មនុស្សលោកសក្តិដីស្លាញ់ដែលព្រះជាម្ចាស់ស្លាញ់ដល់មនុស្សលោកមានរួមទាំងសក្តិដីសពបរោះផង សេចក្តីស្លាញ់របស់ព្រះអម្ចាស់ចំពោះមនុស្សលោកថេថេនៅអវកាលជំនិចព្រះជាម្ចាស់មិនដែលឈប់ស្រឡាញ់មនុស្សលោកទេលោកអ្នកមិនអាចធ្វើអ្វីដែលអាចខាត់ខាំងមិនឲ្យព្រះអម្ចាស់យេស៊ូស្រឡាញ់ដល់លោកអ្នកបានឡើយនៅលើលោកនេះគ្មានបាបជនប្រព្រឹត្តអំពើបាបណាដែលព្រះជាម្ចាស់មិនអាចប្រោះបាននោះទេក្នុងពេលនេះលោកអ្នកប្រហែលជាមិនជឿដល់ព្រះអម្ចាស់ ប៉ុន្តែសេចក្តីមិនជឿរបស់ลูกអ្នកមិនអាចខាត់ខាំងមិនអោយព្រះអម្ចាស់យេស៊ូស្រឡាញ់ลูกអ្នកបានឡើយមនុស្សចាស់តែងប្រាប់ក្មេងៗថាបើឯងប្រព្រឹត្តមិនល្អព្រះមិនស្រឡាញ់ឯងទេសុំកុំអោយប្រើពាក្យនោះចំពោះក្មេងៗតទៅទៀតសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់មានអតិពលខ្លាំងជាងកម្មរយៈស្មីអិចសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចាក់ធ្លុ អប្សរអ wayway ទាំងអស់ដែលរៀបរៀងចិត្តរបស់លោកអ្នកសក្តិសិលាញ់របស់ព្រះជាម្ចាស់មានលក្ខណៈជ្រាលជ្រៅហើយធុំធេងអស្ចារ្យខ9ដល់ខ10ត្បិតយើងជេះមិនទាន់សອບគ្រប់ហើយយើងអธิบายក៏មិនទាន់បានពេញຂนาดផងតែការណាសក្តិសិលាញ់គ្រប់លក្ខបានចូលមកនោះសក្តិដែលมันពេញຂนาดនឹងបាត់ទៅសពលមានប្រសាសយ៉ាងដូចនេះ ក្រឹតទុកសាយទី1ជំពូក13ខ11ដល់ខ12កាលដែលខ្ញុំនៅក្រមេញនៅឡើយនោះខ្ញុំបាននិយាយដូចជាកូនក្រមេញក៏មានគណិតដូចជាកូនក្រមេញឲ្យបានពិចារណាដូចជាកូនក្រមេញដែរលូកការខ្ញុំធុំហើយនោះខ្ញុំបានលះចោលការរបស់កូនក្រមេញចេញទៅត្បិតឥឡូវនេះយើងមើលឃើញបែបស្រអាប់ដូចជាដោយសារកញ្ចក់តែនៅវិលីនោះនឹងឃើញមុខទល់នឹងមុខឥឡូវនេះខ្ញុំស្គាល់មិនតាន់អោះ តែនៅលីលានោះខ្ញុំនឹងស្គល់វិញដូចជាព្រះទ្រង់ស្គល់ខ្ញុំដែរចុះដល់ពេលយើងទៅនៅឋានសួគ៌តើយើងអាចស្រឡាញ់ដល់មនុស្សម�្នាក់ទៀតដែលយើងធ្លាប់ស្រឡាញ់នៅផែនដីនេះដែរឬទេយើងអាចស្រឡាញ់ដល់មនុស្សម�្នាក់ទៀតដែលយើងស្រឡាញ់នៅផែនដីនេះបើគេបានទៅនៅឋានសួគ៌ដោយយើងដែរប៉ុន្តែក្តីស្រឡាញ់នោះគឺជាក្តីស្រឡាញ់របស់ព្រះជាម្ចាស់ពោលគឺមិនមែនជាក្តីស្រឡាញ់ដែលភាសាក្រិកហៅថា Eros ឬ filio នោះទេកេរ្តិ៍ទៅខ្សែទី1ចំពូក13ខ13ឥឡូវនេះនៅមានសក្តិជំនឿសក្តិសង្ឃឹមនិងសក្តិស្រឡាញ់ទាំង3មុខនេះតែសក្តិដែលពិសេសជាងគេគឺសក្តិស្រឡាញ់ជំនឿរបស់យើងមានព្រំដែនត្រឹមឃើញថាជំនឿនោះកើតចេញជារូបរាងសក្តិសង្ឃឹមរបស់យើងមានព្រំដែនត្រឹមសក្តិសង្ឃឹមនោះកើតចេញជារូបរាងដែរ ជំនឿនិងសង្ឃឹមត្រូវលាចាកយើងទៅពេលយើងធ្វើតម្ដើទៅដល់ឋានសួគ៌ជាកន្លែងដែលប្រអម្បាជះយេស៊ូវគង់នៅពន្តែសក្តីស្រឡាញ់ថេថេជានិចសក្តីដែលខ្ពស់បំផុតគឺសក្តីស្រឡាញ់ជំនឿសង្ឃឹមនិងសក្តីស្រឡាញ់ជាពាក្យនៃគ្រីស្ទបរិស័ទត្រូវចេះប្រើទាំងបបោមាត់ទាំងកិរិយាប្រព្រឹត្តសក្តីស្រឡាញ់ប្រភេទនេះមិនមែនជាសក្តីស្រឡាញ់ ដែលមនុស្សលោកអាចផលិទ្ធបានសេចក្តីស្រឡាញ់នោះមានរឹសគល់ពីព្រះអម្ចាស់យេស៊ូវដែលទ្រង់ស្រឡាញ់ដល់មនុស្សលោកកិរិយាដែលទ្រង់សម្ដែងថាទ្រង់ស្រឡាញ់ដល់មនុស្សលោកគឺទ្រង់ព្រមយាងមកសគុតជំនួសមនុស្សលោកនៅលើឈើឆ្កាងសេចក្តីស្រឡាញ់ដែលទ្រង់ចាប់ផ្ដើមស្រឡាញ់មនុស្សលោកទ្រង់ស្រឡាញ់គេលុះដល់អវសានព្រះមានបន្ទូលក្នុងកាពិយ៉ូហានចំពុក13ខ1ថា កមុនបុនរំលងនោះព្រះយេស៊ូទ្រង់ជ្រាបថាពេលកំណត់ដែលទ្រង់ត្រូវជិញពីលោកីយ៍នេះទៅឯព្រះវរបិតាវិញបានមកដល់ហើយដូច្នេះដែលទ្រង់បានឆ្លាញ់ដល់ពួកទ្រង់នៅក្នុងលោកីយ៍នេះនោះទ្រង់ក៏ជះតែឆ្លាញ់គេដល់រាបដល់ចុងបំផុតសេចក្តីស្រឡាញ់របស់ព្រះអម្ចាស់យេស៊ូចំពោះលោកអ្នកផិតពេនៅជាអមតៈ ព្រះយេស៊ូវមិនដែលឈប់ស្រឡាញ់លោកអ្នកបងប្អូនទោះបីតែមួយវិនាទីក៏គ្មានដែរសក្តីស្រឡាញ់របស់ព្រះជាម្ចាស់ជាសក្តីស្រឡាញ់យ៉ាងធំអោះចា